អនុញ្ញាតគោរុំនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាប្រិមិត្តទាំងអស់គ្នាជាទីមេត្រីព្រឺកបាលខ្ញាប្រលឹងសពអុគ្រឹតតជនម្នាក់យុគមិញពនលសពប្រាប់មដាយថាគេបាញ់ត្រូវដៃខ្ទេញរែកធានីភ្នំពេញ ត្រឹមមកជើង9ព្រឹកថ្ងៃទី2ខែមិនិលឆ្នាំ2021នេះសាកសពជនសងសាយម្នាក់ក្នុងចំនួន4នាក់ត្រូវបានក្រុមគ្រូសាសមកទទួលហើយដោយលึกសពជនសងសាយរូបនេះដាក់ក្នុងមឈូសហើយនិមន្តព្រះសង្ឃសូត្រមុននិងរៀបចំបូជានៅជាបណ្ឋានក្នុងវត្តទឹកថ្លាធ្វើបន់តាមប្រពៃណី ជនសង្ស័យដែលត្រូវបានក្រុមគ្រួសារយកទៅបោចជៀនៅវត្តទឹកថ្លាខាងលើនេះមានឈ្មោះថារីពិសីហៅល៊ុនដោយឡែកសាកសពជនសង្ស័យចំនួន3នាក់ទៀតក្នុងនោះមានជនសង្ស័យម្នាក់ឈ្មោះមីខ្លងពុំត្រូវបានក្រុមគ្រួសារចូលខ្លួនមកទទួលសាកសពយកទៅធ្វើបននោះទេទំនងជាខ្លាញ់ប៉ះពលអាប់អូនកតយួរបើទោះបីជា Facebook របស់ជនសង្ស័យជាមីខ្លង បានបង្ហាញរូបភាពមួយចំនួនក្តីបើតាមសត្រ័យចេមដៃរបស់ជនសង្ស័យម្នាក់ដែលមានឈ្មោះថារីពិសីខាងលើនេះបានអយដឹងថាកូនរបស់គាត់រយៈពេល4ថ្ងៃមកហើយគឺមានอาการចម្លែកចម្លែងដោយសារតើ4ថ្ងៃហ្នឹងគឺកូនរបស់គាត់ឧបសាចេញទៅផឹករលយប់ជាបន្តបន្ទាំសត្រ័យចេមដៃរបស់ជនសង្ស័យរូបនេះក៏បញ្ជាក់ថា នៅយប់មិញក្រោយកើតហេតុនេះរូបគាត់បានដេកយល់សបឈុតណាស់គឺខើញកូនប្រុសរបស់គាត់មកប្រាប់ថារូបគេត្រូវបានគេបាញ់បាក់ដៃហើយម៉ែលោករហូតមកដល់ព្រឹកឡើងតើបរូបគាត់ជាម្ដាយមកវិនិច្ឆ័យមើលសពរបស់កូនតើបដល់ថាដៃកូនរបស់ខ្លួនពិតជាត្រូវបានគេបាញ់ខ្ទេចដោយការពញុលសុបិនរបស់កូនពិតប្រាកដមែនចំណែកប្រពន្ធជំនសង្ស័យវិញក៏បានប្រាប់ឲ្យដឹងផងដែរថា រូបគាត់តើបតែបានដឹងដំណឹងថាប្តីរបស់ខ្លួនត្រូវគេបាញ់ស្លាប់នៅវិលៀមម៉ងកើតហេតុប្រមាណ4ទៅ5ល្ងាចថ្ងៃទី1មីនាទេហើយមុនពេលទទួលដំណឹងដំបូងនោះគឺរូបគាត់ជាប្រពន្ធបានមើលគេឡាយបងខោះដែរនឹងមើលទៅប្រហាក់ប្រហែលจนสงสัยថាជាប្តីរបស់គាត់ដែរប៉ុន្តែមិនបានចាប់អារម្មណ៍លោករដ្ឋវិលៀមម៉ង5ល្ងាច កតនេះទៅបដងអំពីអត្តសញ្ញាណនិងឈ្មោះប្តីរបស់ខ្លួនតែម្ដងសូមរំលឹកថាសពជនសង្ស័យត្រូវបានសមាជិកដំកល់ទុកនៅជាបណ្ឋានវត្តទឹកថ្លារហូតដល់វេលាមោងប្រមាណ8:30នាទីយប់ថ្ងៃទី1មិនិលទៅហើយពុំមានអពុកម្ដាយឬបងប្អូនសាច់ញាតិណាទៅទទួលយកសពទៅធ្វើបុណ្យឡើយចាព្រឺក្បាលខ្ញាក់តែម្ដង អ ுக រតជនម្នាក់ក្នុងចំណោម4នាក់បានទៅពញុលសបមដាយរបស់ខ្លួនប្រាប់ថាខ្លួនត្រូវបានគេបាញ់ខ្ទេចដៃហើយដែលជនសងសាយរូបនេះមានឈ្មោះថារីបិសីមានប្រពន្ធជាកម្មការិនីរោងចក្រធ្វើការនៅក្នុងខេត្តកណ្ដាលអ្នកដែលស្លាប់នេះមានមុខរបរជាអ្នកបើករົດយន្តប៉ុន្តែបើជាប័ណ្ណកំណត់ទៅប្លន់ទៅវិញ ហើយចំពោះការទៅពុញ្ញលសម្ដាយនោះគឺពិតជាឈុតខ្លាំងមែនតើអ ுக រតជុនដែលមានឈ្មោះថារីពិសីហៅលុចនោះពុញ្ញលសម្ដាយថាគេបាញ់ខ្លួនត្រូវដៃបាក់ខ្ទេចហើយម៉ែលុះព្រឹកឡើងម្ដាយទៅមើលសាកសំគឺពិតជាត្រូវត្រង់ដៃខ្ទេចពិតមែនចា៎ហើយតេកតងក្នុងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណ Sống có rúp, lìa.